ស្វាគមន៍ប្រិយមិត្តរដ្ឋស្នេហ៍ជនជាទីមេត្រីមកកានីតិព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News ទស្សនិកជនបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយតទៅទៅនឹងខ្សែភាពយន្តបែបអប់រំបង្ហាញពីជីវិតពិតរបស់អ្នកធាក់ស៊ីក្លូនិងត្រូវលាតត្រដាងនៅក្នុងខ្សែភាពយន្តមួយដែលមានចំណងជើងថាដើម្បីកូនដើម្បីកូនជាខ្សែភាពយន្តដ៏ថ្មីសន្លឹងមួយរបស់ផលិតកម្មកថាជ័យដែលដកស្រង់ចេញពីរឿងពិតក្នុងសង្គមបង្វែរទស្សនីយភាពថ្មីប្លែកអារម្មណ៍សម្រាប់ទស្សនិកជនដែលបង្ហាញពីជីវិតពិតរបស់អ្នកធាក់ស៊ីក្លូត្រូវបានធ្វើការរៀបចំក្រុងពីលីផ្ដើមសម្ពោធផលិតហើយជាមួយនឹងក្តីរំពឹងខ្ពស់ថានឹងមានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនព្រោះខុសពីសពមួយដងពេលនេះលោកហ៊ុយយ៉ាឡេងដែលជាផលិតករផ្ទាល់បានសម្រិតសម្រាំងយ៉ាងខ្លាំងដើម្បីធ្វើយ៉ាងណាឲ្យចេញជាសាច់រឿងថ្មីប្លែកស្ដែងចេញនៅខ្សែជីវិតអប់រំតស៊ូត្រូវចិត្តទស្សនិកជនគ្រប់វ័យស្រទាប់វណ្ណៈថ្លែងក្នុងពិធីក្រុងពេលីផ្ដើមផលិតភាពយន្តដើម្បីកូនក្បែររបងវត្តឧណាឡោមនៅថ្ងៃទី8ខែឧសភាឆ្នាំ2019ចាងវាងផលិតកម្មកថាជ័យលោកហ៊ុយយ៉ាឡេងបានឥដឹងថាមូលហេតុដែលមកក្រុងពេលីនៅទីតាំងក្បែរវត្តឧណាឡោមដោយសារក្នុងសាច់រឿងមានឈុតឆាកជាច្រើននៅទីនេះនិងនៅផ្សារចាស់ហេតុនេះហើយទើបសូមម្ចាស់ទឹកម្ចាស់ដីនៅទីនេះដើម្បីថតភាពយន្តចាប់ពីថ្ងៃក្រុងពាលីនេះតទៅហើយនេះខ្ញុំធ្វើពិធីក្រុងពាលីដែលមានចំណងជើងថាដើម្បីកូនជាខ្សែភាពយន្តជីវិតដកស្រង់ចេញពីជីវិតពិតរបស់អ្នកធាក់ស៊ីក្លូចឹងថ្ងៃនេះខ្ញុំយកស៊ីក្លូមកសែនក្រុងពាលីហើយហេតុអីបានខ្ញុំមកសែនថ្ងៃនៅកន្លែងនេះដោយសារថាសាច់រឿងគឺវាកើតឡើងនៅកន្លែងនេះច្រើនជាងគេជាមួយនឹងភាសាចាស់អញ្ចឹងបានយើងមកសុំម្ចាស់ទឹកម្ចាស់ដីនៅទីនេះលោកថានេះគឺជាខ្សែភាពយន្តទី6ហើយសម្រាប់ផលិតកម្មកថាជ័យដែលទៅតែបដូរពីមេត្តាចក្រខណៈរឿងដើម្បីកូនដែលជាភាពយន្តទី6នេះជាសាច់រឿងបែបកំសត់អប់រំនិយាយពីស៊ីក្លូដែលចិត្តបាត់បង់បង្ហាញពីជីវិតពិតក្នុងសង្គមបច្ចុប្បន្នជាចំណេះចក្ខុមួយប្លែកនិងជាលើកដំបូងសម្រាប់លោកហ៊ុយយ៉ាឡេងក្នុងការផលិតព្រោះកន្លងមកធ្លាប់តែផលិតរឿងបែបភ័យរន្ធត់ខ្មោចលងជាបាទនេះជាប្រភេទរឿងដំបូងហើយសម្រាប់ខ្ញុំជាទូទៅខ្ញុំផលិតតាំងពីមុនវាសម្បូររឿងប្រភេទភ័យរន្ធត់ហើយបន្ទាប់មកខ្ញុំធ្លាប់ធ្វើរឿងស្នេហាមួយដែរតាំងពីជំនាន់2005រឿងកំពែងស្នេហ៍ហើយរឿងជីវិតក៏ខ្ញុំធ្លាប់ធ្វើរឿងមួយដែរកូនអត់ម្ដាយជំនាន់នោះហើយប៉ុន្តែនេះវាជារឿងមួយដែលខ្ញុំលើកឡើងអំពីស៊ីក្លូដែលចិត្តបាត់បង់ហើយស៊ីក្លូមានអាយុនិយាយទៅរហូតមកដល់នេះចិត្ត83ឆ្នាំហើយស៊ីក្លូលោកហ៊ុយយ៉ាឡេងបានបន្ថែមថានៅក្នុងភាពយន្តថ្មីមួយនេះគឺផ្ដោតទៅលើរឿងសំខាន់សំខាន់ពីរទី1គឺជីវិតតស៊ូរបស់អ្នកធាក់ស៊ីក្លូដែលសម្ដែងដោយលោកផ្ទាល់និងបង្ហាញពីទឹកចិត្តស្រឡាញ់របស់ឪពុកចំពោះកូនកូនចំនួន2អ្នកក្នុងបន្ទុកដែលមានប្រពន្ធម្នាក់មានចរិតកាឆ្នះបោះបង់កូនកូនចោលទី2គឺបង្ហាញពីជីវិតរបស់គ្រួសារអ្នកមានដែលសម្ដែងដោយកញ្ញាមានសេនីតាដែលតួជាគ្រូពេទ្យម្នាក់មានចិត្តធម៌ស្រឡាញ់និងជួយអ្នកក្រនឹងខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តសង្គមបែបជីវិតពិតមួយអប់រំអំពីជីវិតការតស៊ូក្តីស្រឡាញ់របស់ឪពុកមាន2រឿងនេះបង្ហាញពីទី1ខ្ញុំជាអ្នកក្រតាក់ស៊ីក្លូជាមួយនឹងកូនខ្ញុំមាន2នាក់និងហើយខ្ញុំមានប្រពន្ធមួយប្រពន្ធខ្ញុំគាត់នៅកណ្ដោះគឺជាបបទូស្រីម្នាក់ដែលកាចបោះបង់កូនចោលហើយនឹងបង្ហាញអំពីជីវិតគ្រួសារអ្នកមានមួយដែលតំណែងដោយកញ្ញាមានសុនីតាតែឪពុករបស់គាត់ឈ្មោះគង់សុភីហ្នឹងក្នុងរឿងហ្នឹងគឺពួកគាត់ជាគូពេទ្យដែលស្រឡាញ់អ្នកក្រជួយអ្នកក្រតែឪពុកស្រឡាញ់កូនដែរតម្រេះកូនដែរតែរបៀបអ្នកមានអ្វ
្វីដែលពិសេសនៅក្នុងរឿងដើម្បីកូននេះផងដែរគឺជាលើកទី1ហើយដែលលោកហុយយ៉ាលេងបានចូលរួមសម្ដែងជាមួយនឹងតារាស្រីកញ្ញាមានសនីតាគួរបញ្ជាក់ថាភាពយន្តជីវិតរឿងដើម្បីកូនរបស់ផលិតកម្មកថាជ័យគឺផ្ដើមថតនៅថ្ងៃទី9ខែសីហាឆ្នាំ2019ស្អែកនេះនិងបញ្ចប់នៅថ្ងៃទី26ខែសីហាឆ្នាំ2019តាមរយៈនេះលោកហុយយ៉ាលេងនឹងគ្រងដាក់បញ្ចាំងនៅក្នុងចុងឆ្នាំ2019ខាងមុខនេះជាមួយនឹងក្តីរំពឹងថានឹងមានការគាំទ្រច្រើនព្រោះនេះគឺជាខ្សែភាពយន្តមួយដែលដកស្រង់ពីជីវិតពិតនិងអប់រំអាចទស្សនាបានគ្រប់វ័យមិនដូចរឿងភ័យរន្ធត់ទស្សនាបានសម្រាប់តែយុវវ័យនោះទេ